ឈ្ងុយណាស់ម្ហូបថ្មីទៀតហើយថ្ងៃនេះឆ្ងាញ់មាត់ទៀតហ៎អាដាក់មកកយឲ្យសិនណាណាអើហើយជីវជូរអែមអាអឺអូបបស្រួលណាជាតទៅស្រែYeah.